ជាង1ម៉ោងហើយឥឡូវមើលខមមិនប្រិមិត្តយើងតទៀតទីប៉ែនបើបានរមៃខ្លាំងមែនកាច់កអ្នកបំផ្លាញធម្មជាតិងប់អស់បាត់ហើយឃើញមានខ្លាចអីឃើញមានខ្លះជាអីទេនេះសេថៃអូឃើញមានឃើញមានខ្លាយជាថេសៃមានខ្លាយជាសេថៃថាមិនមានអីប្រកែទេពេលខ្ញុំកណ្ដាលសមាភិបឃើញគេឆ្លោះគ្នាចេះតនំតសបត់នឹងក្នុងចិត្តចេះលួចសើចមើលគាត់និយាយដបងគាត់ដូចតំណងដែរគាត់ដូចតំណងដែរណាប៉ុន្តែស្រាប់តែពេលនិយាយអស់ពាក្យនិយាយគាត់ថានំតសបត់ព្រះអង្គដងកាសព្រះអង្គដងទួងដងតែនទៀតណាហើយដល់ពេលអញ្ចឹងចេះតែឃើញចាញ់លែងនឹងចេះឆ្ងល់ពុទ្ធនឹងគិតថាទៅដល់នឹងព្រមទៅអីព្រមកាច់អីអញ្ចឹងបានមានញោមមួយក៏សួរថាគុណនេះអាបត់នឹងគុណយល់ថាម៉េចដែរសួរបត់ណាញោមបត់អីយួនចូលស្រុកហើយបងប្អូនអើយប្រយ័ត្នអស់ដៃហ៎ប្រយ័ត្នបាត់ដៃហ៎ថាអញញោមសួរថាបត់នឹងចង់សួរថាម៉េចគាត់ដល់គុណតែឃើញយកគាត់យកមកឃើញមនុស្សស្រីគាត់ច្រៀងគាត់ដាក់ឲ្យមើលណាគុណមើលនេះគាត់កាន់ក្បាលមីក្រូគ្នាគាត់4 5នាក់នៅក្នុងក្លឹបនៅណៃក្លឹបផងមកទៅរាត្រីយួនចូលស្រុកហើយបងប្អូនអើយប្រយ័ត្នបាត់ដៃដល់សួរថាគុណបត់នឹងមិនណៃល្អអាត្មាថាថៃបាត់បើវាឡាយជួងច្រៀងក្រៅអូខេនោះវាសំតែបាត់នោះហើយបើនៅគ្នាទៅច្រៀងក្រៅអូខេច្រៀងថាអញ្ចឹងវាបាត់ដែរអើម្នាក់គាត់នៅគ្នាទៅច្រៀងរួមច្រៀងរួមផឹកស៊ីច្រៀងរួមផឹកស៊ីតើបៃច្រៀងបាត់ព្រោះចឹងនោះក៏នៅតែបាត់ដែរបើនៃទៅចូលទៅហាងចូលទៅក្លឹបហើយក៏យួនចូលស្រុកហើយបងប្អូនអើយប្រយ័ត្នបាត់ដៃយួនចូលស្រុកហើយបងប្អូនអើយប្រយ័ត្នបាត់ដៃហើយខ្លួនឯងទៅសុបាយទៅនឹងក្រៅអូខេសុបាយទៅនឹងលបែងបើមិនបាត់ចម្លែកអាហ្នឹងវាអញ្ចឹងហើយបារមីប្រកែគ្រូមិនអស់ប្រៃកាច់កពួកនោះបកាច់ប្រកិនតើមិនមែនដាក់ប្រដាសាមិនមែននេះទេប៉ុន្តែអ្នកបំផ្លាញប្រៃអញ្ចឹងគួរតែដាក់ខ្លះទៅហ្នឹងហើយនរក៏នរតើណែឡាយើងមើលប្រៃមិត្តតទៀតណប់តលណប់តលកូនណាថ្វាយបង្គំព្រះគុណចាស់ចម្រើនពរទីប៉ែនដាល្អដូចលោកបង LDP ជេមិនត្រូវទេអីគេល្អដូចលោកបង LDP ជេមិនត្រូវទេល្អដូចលោកបង LDP ជេមិនត្រូវទេអត់ទៅយល់ពាក្យនឹងទេស៊ីមជីវៈស៊ីមជីវៈជីវៈទៅដល់កូរ៉េហើយកូនណាថ្វាយបង្គំនឹងឲ្យចម្រើនពរទៅដល់កូរ៉េហើយកូរ៉េសុខសប្បាយអត់ផៃរដ្ឋាកូនណាថ្វាយបង្គំលោកបងចម្រើនពរបងអូនបាយអានអត់ដាច់ទេ B Y L D T S អញ្ចឹងបដើទៅ A ទៅមាន S ទៅ A ហើយនឹងឲ្យចម្រើនពរសយ៉នកូនណាថ្វាយបង្គំគុណចាស់នឹងឲ្យចម្រើនពរញោមនៅកំពង់សោមស៊ីមស៊ីណេតស៊ីមស៊ីណេតក្រាបថ្វាយបង្គំគុណម្ចាស់ចម្រើនពរឡប់គ្រប់ចង់សេឡប់ប៉ុន្តែឡាប់ហ្នឹងហើយឡាប់ហ្នឹងហើយទៅឡាប់ហ្នឹងឡាប់គឺស្បានដែរស្លាប់ក៏បានដែរទៅឡាប់គ្រប់រឿងតែម្ដងប្រជាពលរដ្ឋខ្មែរមានក្បាលមិនគិតដឹងតែពីជឿគ្មានហេតុផលមានអាគ្រូបោកម្នាក់មិនគិតអី
អាគ្រូបកម្នាក់មានបានធានាពូកែខាងជេហើយអឺលបៃខាងយកកសាកន្ថាតរុំសត្វត្រៃយកមកកាប់ព្រមទាំងយកកំភ្លើងបាញ់ត្រៃថាមិនមុតបើលបៃមែនបាញ់ក្បាលអឺវាសាក់មើលសិនទៅកន្លែងហ្នឹងឃើញចុងផៅដឹងចុងផៅម្នាក់ហ្នឹងញោមហ្នឹងក៏កាប់តែតែត្រៃហ្នឹងគាត់កាប់ច្រើនក្បិតណាគាត់ដាក់ពឹកពឹកពឹងអត់មុតទេតែអត់មានពាក្យកថាពាក្យអីណាខ្ញុំកាលណាថាភាពក៏បានស៊ីតែមុននឹងគាត់ប្រៀបធៀបណាតែដល់ពេលត្រៃយកស្កាហើយយកស្កាហើយគាត់កាប់ទៅមុតកាប់ហើយមុតអញ្ចឹងទៅណាហើយមិនដឹងយ៉ាងម៉េចទេស្រុកយើងឥឡូវហ្នឹងទៅដល់ថ្នាក់យើងនិយាយថាយើងនិយាយថាអឺមនុស្សឈួតយើងនិយាយពីមនុស្សឈួតណាយើងដឹងយើងមើលឃើញថាគាត់ឈួតហើយអញ្ចឹងយើងក៏ដឹងថាឈួតខ្ញុំកាលណាអាត្មាភាពធ្លាប់ឧទាហរណ៍រឿងហើយជួបជាក់ស្ដែងណាក៏អត់និយាយឈ្មោះគាត់ទេក៏នៅដូចជាសាមណេរទេហើយកូនសិស្សមានម្នាក់ឈ្មោះអាយ៉ោគ្នាឈួតមែនគេឈួតមែនហើយយប់ឡើងអញ្ចឹងដើរយកសពួតយកអីគេស្លៀកហើយជួបគ្នាឈួតនោះដល់ពេលព្រឹកឡើងអ្នកដែលនៅជិតវត្តហ្នឹងវាបាត់សពួតចាក់ដាររោហើយគាត់នៅតែវត្តគាត់រសារមកបាយមកអីដេកវត្តអញ្ចឹងទៅហើយមានម្នាក់ហ្នឹងកូនសិស្សយើងនិយាយធម្មតាថាអត់ឈួតទេណាដល់ពេលគាត់យកឈើរៀងវែងតិចទៅគីឡូចាក់មនុស្សឈួតហ្នឹងហើយអាគ្នាឈួតអាស្រែកទៅស្រែកដល់យើងទៅចាក់អញ្ចឹងដល់ពេលអញ្ចឹងខ្ញុំកាលណាអាត្មាភាពកេះមិត្តភក្តិនៅជិតនោះពីចម្ងាយពីលើគាត់មើលទៅក្រមទៅឃើញណាឥឡូវចង់សួរថាពីរនាក់ហ្នឹងមួយណាឈួតមួយណាជាសួរអញ្ចឹងណាមួយណាឈួតមួយណាជាប៉ុន្តែដោយសារអ្នកនោះគាត់ដឹងថាអ្នកឈួតអង្គុយអ្នកជាឈោចាក់អញ្ចឹងគាត់ថាសួរទៅគាត់អត់ដឹងអញ្ចឹងបានខ្ញុំកាលណាប្រាប់ដល់មិត្តភក្តិហ្នឹងប្រាប់ថាបើសិនអ្នកដែលស្គាល់ណាអ្នកដែលស្គាល់ទាំងពីរបើសួរសំណួរមាញ់គាត់ថាអាឈោហ្នឹងឈួតហ្មងអាដែលយកឈើចាក់ហ្នឹងឈួតហ្មងមើលតើអាឈើចាក់ហ្នឹងវាឈួតណាបើថានោះវាអត់ដឹងអីចុះបាទនេះដឹងអីចាក់អញ្ចឹងដែរមិនឈួតនឹងយើងនិយាយត្រឡប់មករឿងយើងវិញយើងថាបើដឹងថាគេឈួតហើយយើងចេះតែចាក់ហ្នឹងវាយ៉ាប់ហ្នឹងឈួតទៅតាំងទៀតដឹងអញ្ចឹងហើយលើទៅតង្វងយើងថាម៉េចទៅណោះហ្នឹងវាអស់ពាក្យនិយាយអត់មានពាក្យអីត្រូវនិយាយអូខេឥឡូវយើងតទៅជួនបដិវត្តជឿធ្វើឲ្យមនុស្សល្ងងនឹងឯងដូចខ្ញុំកាលណាថាភាពបិជាមិនហ្នឹងទាំងជឿទាំងមិនជឿគឺធ្វើឲ្យមនុស្សល្ងងទាំងជឿទាំងមិនជឿកន្លែងហ្នឹងនិយាយអត់ត្រូវគ្នាទេជាមួយប្រជាពលរដ្ឋខ្មែរនោះជាមួយកាលណាគុណចាស់ហើយនឹងប្រជាពលរដ្ឋខ្មែរទាំងជឿទាំងមិនជឿគឺធ្វើឲ្យមនុស្សល្ងងគាត់អត់ដូចថាអត់ទាន់ទទួលយកបានណាអត់ទាន់ទទួលយកបានផែននោះថ្មីធំពេកទេដឹងអត់ទាន់ទទួលយកបានទាំងជឿទាំងមិនជឿហ្នឹងប៉ុន្តែសង្ឃឹមថាថ្ងៃណាមួយនឹងទទួលយកបានជឿក៏មានច្បាស់មិនជឿក៏មានច្បាស់ប្រកែកគ្នារឿងជឿមិនជឿហ្នឹងទៅខ្ញុំជឿថាក្នុងបន្ទប់ដែរមានយៈអ្នកទៀតខ្ញុំមិនជឿទេហ្នឹងអត់ច្បាស់ទាំងពីរនេះណាអត់ច្បាស់ទាំងពីរណាធាក់ទ្វារមួយជើងផាំងចូលផ្លុកទាំងពីរមិនច្បាស់ឡើយថាកុំជឿហើយកុំមិនជឿទៅមើលមហាគ្រួសារខ្មែរជំនឿសម្រាប់បញ្ញាហ្នឹងហើយត្រឹមត្រូវសំណាងអតិភិកណាថ្វាយបង្គំគុណចាស់ហ្នឹងហើយចម្រើនពរពេញពិនប្រជាពលរដ្ឋយើងលោកចេះលោកដឹងណាស់យួនយកដៃបាត់ពេលដែលខ្ញុំកាលណាស្មារតីឮពាក្យនឹងពីថ្នាក់ពួកអ្នកនយោបាយចុះគាត់និយាយ
គាត់ថាកុំមើលងាយថាខ្មែរល្ងងកុំមើលងាយថាខ្មែរយើងអន់ខ្មែរប្រជាពលរដ្ឋខ្មែរគេចេះដឹងអស់ហើយគេឆ្លាតណាស់អើយឆ្លាតណាស់ហើយខ្ញុំកាលណាស្មារតីរៀនជាង10ឆ្នាំហើយបើសិនណាឲ្យគិតអំពីសមត្ថភាពគ្រាន់តែរៀនទៅតាមគ្រូទៅតាមសាលាដាក់អយប្រហែលជាអត់រោពាក្យពេចនិយាយឃើញផែលប៉ុណ្ណឹងទេនឹងបើសិនណាទៅតាមកម្រិតហ្នឹងប៉ុន្តែពេលទន្ទឹមតែរៀនហ្នឹងណាអោយទៅឃើញសភៅស្រឡាញ់ណាស់ចូលចិត្តអានចូលចិត្តអានអានត្រឹមអានអត់ទាន់គ្រប់គ្រាន់ទៀតគិតហើយយើងរងាយជាប្រត់យើងភ័យច្រើនអានហើយទន្ទែងចាំទៀតដើម្បីយកទៅនិយាយតាមចាំហើយពេលខ្លះអត់យល់ទៀតអញ្ចឹងអានឃ្លាឃ្លោងដូចជាសភៅតាកតោងនឹងខាងពួកទស្សនៈវិញណាខ្ញុំកាលណាស្មារតីអានហើយអត់សោះហ៊ានអានលឿនទេអញ្ចឹងសភៅមួយមួយសោកក្រាស់ទេអានច្រើនច្រើនថ្ងៃច្រើនខែដោយសារតែខ្លាចមិនយល់ខ្លាចមិនយល់ពាក្យបិគេនឹងហើយគឺខំប្រឹងគិតទៅណាតែដល់ពេលយើងទៅសម្លឹងប្រជាពលរដ្ឋយើងអត់មានថាកុំអភ័យទោសមានថាមើងងាយមើងអីទៅណាហើយគាត់យល់គាត់អាចដឹងបានមួយចំណុចនឹងគាត់ចេះអស់ហើយចេះអស់បានគេថាចេះអញ្ចឹងខ្ញុំនឹងងងគាត់ត្រេកអស់សុបាយណាហើយដល់គេថាយើងមិនចេះកុំមើងងាយកុំមើងងាយនិយាយលេងណានិយាយលេងដូចគ្រូខ្លះបបួលកាប់ទាល់មួយណាអេបើថាដូចទៅភូមិដល់ម្ដងសែងនិយាយប្រាប់តើបើថាឆ្ងល់កន្លែងណាសួរមកបើមិនច្បាស់កន្លែងណាសួរមកសំបីតែថ្ងៃមុនដែលថានិយាយតែរឿងមុននឹងតបែនបាទលើបាទដាក់អញ្ចឹងណាគ្រូវាដបងដែរនឹងប្រាប់ថាកន្លែងនឹងអត់មានអ្នកបុះអត់មានត្រូវទៅលើបាទឡើងលើឲ្យមុនតបែនទេណាថាគ្រូដែលយើងឃើញវាដបងគាត់ចាស់ហើយគាត់ពិបាកមើលគាត់ចាំងលើមើលដើម្បីមើលច្បាស់ថាមានប្រឡាក់អត់មុននឹងចាញ់តបែនបានដល់ពេលយើងក្រោយមកធ្វើតាមគ្នារហូតអញ្ចឹងទៅថារឿងនឹងវាមានតាំងពីសម័យពុទ្ធកាលយើងខំប្រាប់ថាមិនមែនទេមែនទេគាត់អត់ជឿទៀតតែអត់ជឿនឹងធ្វើម៉េចអានឹងរឿងបន់គាត់នឹងឯងឥឡូវយើងមើលខមមិនយើងទៅមុខទៀតច្រើនណាស់ថ្ងៃហ្នឹងណាច្រើនហ្នឹងចង់និយាយថាលើសម៉ោងច្រើនតែគេអត់មានណាមកគិតលុយទេទៅបីលើសម៉ោងនេះគឺអត់បាក់បងលុយអីគេដែរបាក់សាដើដៃថ្វាយបង្គំលោកបងពីចម្ងាយចម្រើនពរអូនធូសុវណ្ណត្រឹមត្រូវណាស់ទៀនត្រឹមត្រូវណាស់ទៀនស្អុយស្រាទៀនស្អុយស្រាស្មានអាត្មាស្អុយស្រានោះគាត់មានគ្រួសារអ្នកផឹកក៏ដឹងមែនមិនដឹងថាម៉េចទេប៉ុន្តែបើតាមអារម្មណ៍ខ្ញុំកាលណាអាត្មាភាពតលសំបីតនៅជាមួយគ្នាអ្នកដែលវិសាបារៃក៏នៅបងអូនលោកអូននៅជិតនឹងលោកឆាន់បារៃតែឡើយបយលលោកឈប់តាឈប់ហើយលើហេតផលផងបើអ៊ីនធឺណិតបើ YouTube ឲ្យបើហ្នឹងហើយ Google ឲ្យមើលផងប៉ះពាល់ទាំងខ្លួនឯងប៉ះពាល់អ្នកដតៃហេតផលយូរយូរទៅឈប់ធំមែនធំមែនហើយមិត្តភ័ក្តិលោកដូចគ្នាមកដល់និយាយរឿងបារៃធំក៏ថាហ្មងថាកណានឯជក់ដែរមិនឃើញធំអញ្ចឹងគ្រាន់តែនោះជក់នៅណោះចង់និយាយជក់នៅប្រហែលចូលចង់10គីឡូជិះម៉ូតូមកដល់ចូលពុបមកជិតយើងថាធំធំខ្លាំងរៃរៃមែនថាអត់មានជក់ផងប៉ុន្តែយើងវាធំមែនជក់ហើយនៅជក់ខ្លាំងតាមចពោអីអញ្ចឹងយើងប៉ុណ្ណឹងយើងដឹងហើយយើងដឹងអាខ្លាំងនឹងដែលយើងពាល់ត្រូវយើងគិតថាអ្នកដែលមានផឹកពេលយើងដើរជិតក៏យើងធំអញ្ចឹងទ្រាំតែនិយាយពីអ្នកផឹកអ្នកមិនផឹកអត់ត្រូវពិបាកនឹងអបគ្នានិយាយអញ្ចឹងទៅពិបាកនឹងគេងជិតគ្នាប៉ុន្តែបើថាផឹកទៅអស់គ្នានឹងរឿងផ្សេងមួយទៀតទៅណានឹងឯងសម្របខ្លួនតាមគេកុំអោយមានបញ្ហាចូលស្ទឹងតាមបត់នឹងឯងហើយលឿមខឹមខ្ញុំកណាសូមថ្វាយបង្គំលោកម្ចាស់គ្រូ
ខានជួបបែបភាកយូសុទុយ៉ាងណាដែលទេណាសុខស្ដាយទេកូនសិស្សទូសវណ្ដាបារមីដើមក្រញូងនៅសៀមរាបលបៃថាពូកែសឹងអីម៉េចគេកាប់បានចម្លែកត្រង់អ្នកទៅដុតធូបនៅទៅនៅដល់គល់ទៀតបើពូកែអញ្ចឹងគេកាប់មិនបានទេអាហ្នឹងអ្នកនរអស់គ្នាយល់មិនយល់ទៅគេទៅអុជធូបហ្នឹងគេសុំលេខឆ្នោតតាអុជធូបបន់ឲ្យឆាប់គេកាប់មែនអើដឹងស្អីទេតែឆ្ងាយនេះអុជធូបទៀតណាដល់ដល់អរំអញ្ចឹងអត់អុជធូបអញ្ចឹងដូចនៅប្រទេសគេដូចអូស្ត្រាលីនិយាយអូស្ត្រាលីទៅគេរក្សាប្រៃធ្វើធំនៅអូស្ត្រាលីធ្វើបិទនៅក្នុងកោះប៉ុន្តែប្រៃគេធំអអញ្ចឹងគេអត់មានអុជធូបអុជអីណាអ្នកឯងកាប់មកដើមមានទោសប្រមាណគឺប៉ុណ្្នឹងហើយទេគេដែលគេថែរក្សាគេស្រឡាញ់ពេតប្រកបទី1ថាអយប្រជាប្រដ្ឋយកដឹងសំខាន់បំផុតប្រជាប្រដ្ឋយកដឹងពេលដែលលើកដៃកាប់ដើមឈើវាឈឺដួងចិត្តអីណាដែលខ្ញុំកណ្ណាស្មារតីខ្ញុំនិយាយយកដៃໄວគេឈឺខ្លួនឯងណាពេលដែលកាប់ដើមឈើមានអារម្មណ៍ឈឺខ្ញាក់អូយដើមឈើក៏ចង់រស់ដែរនេះហើយយើងមិនក៏កាប់ណោះដើមឈើអត់ថាមានគេរក្សាទៅចោអរុមានរុកាទេវតាអីអញ្ចឹងក៏បានដែរឬក៏នឹកថាវាជាចម្រោវាទាប្រទេសសម្បែងរបស់សត្វវាជាមកលប់ដល់មនុស្សសត្វទាំងឡាយអីអញ្ចឹងទៅយើងភ្លែកចិត្តអាណិតកាប់អត់កើតហ្មងណាពិបាកមែនទែនពិបាកហ្មងណាកន្លែងហ្នឹងហើយតទៀតគ្រាន់តែចង់ជួបមាតុភូមិនឹងឈ្មោះ Facebook បងគាត់ណាណាកាណាថ្វាយបង្គំលោកបងចម្រើនពរបងអូនលោកបងដឹងដីកាមានហេតុផលគួរពិចារណាបានផ្លែកពីសង្ឃដតីសំដែងនិទានតែរឿងហោះហើរកន្លែងហ្នឹងបើសិនធ្លាប់បានស្ដាប់រឿងហេតុគេហេតុគេទេវតាដដើមឆ្លោះគ្នាដដើមស្រ័យកន្លែងហ្នឹងគេផ្លេចនិយាយគឺផ្លេចនិយាយយើងនិយាយហើយក៏ពួកប្អូនមានប្រពន្ធច្រើនដែលមិនគួរឲ្យរាប់អានគេគិតថាប្អូនគួររាប់អានដល់ពេលយើងឃើញប្អូនមានប្រពន្ធច្រើនស្អប់ជារាប់អានណាតែខ្មែរយើងដែលដែលតែខ្មែរយើងមានតែប្រពន្ធ2មានប្រពន្ធ3មានស្រីមានអីហ្នឹងស្អប់ទាំងងាប់ហើយអញ្ចឹងបានមានច្បាប់ឯកពន្ធភាពហើយតែមាន2ប្រពន្ធដើមប្រដឹងខឹបណាកំធ្លាប់ហេតុអីបានត្រូវបែកចែងច្បាប់ឯកពន្ធភាពថាកុំអោយប្រុសវាខូចចំនួនមុនមែនប្រអែនណាបើសិនណាស្រួលបួលយើងទៅដល់សង្ស័យយើងមិនកើអាច្បាប់ឯកពន្ធភាពហ្នឹងធ្វើបាបប្អូនដងអានហ្វ្រេនមួយប្អូនហ្មងអ្ហេដាក់វាបាបហ្នឹងឲ្យប្អូនដាច់ជើងមើស្រីច្រើនប្រពន្ធហ្នឹងហេតុតែមនុស្សស្រឡាញ់នឹងបួងសួងទៅរកប្អូនតកើតណានិយាយអាក្រក់បន្តិចថាបួងសួងឲ្យមនុស្សមានប្រពន្ធច្រើនមកជួយតែតបឲ្យក៏ប្រពន្ធនឹងប្រពន្ធកើតហ្នឹងឈឿនខេមឈឿនខ្មែរឈឿនខ្មែរតែមើលកត់សេះអញ្ចឹងកណ្ដាថ្វាយអង្គមលបងចម្រើនពរបងអូនគ្រាន់តែចង់ជួបមេត្តាភូមិមួយមិញស្ដាប់លបងដតីនិទានបានបនស្ដាប់លបងសំដែងបានតែបញ្ញាកន្លែងហ្នឹងយើងនិយាយច្រើនណារឿងស្ដាប់បានស៊ីរឿងស្ដាប់បានអីរៀនបានស៊ីអីហ្នឹងតើរៀនមិនមែនដោយតើស្ដាប់គ្រូអញ្ចឹងណាបើយើងស្ដាប់គ្រូបានបនស្ដាប់គ្រូបានបនរៀនជាង10ឆ្នាំម្នាក់បានបនងប់គឺបានបញ្ញាពីគ្រូនឹងឯងយកមកគិតដោះស្រាយឥឡូវយើងចិត្តកន្លះម៉ោងទៀតហើយអានខមមិនប្រិមិតចុងក្រោយចុះបេះដូង LDP ថ្លៃបង្គំគុណចាស់ចម្រើនពរខ្ញុំកាណាអាត្មាភាពសូមសរុបសេចក្តីមកវិញដែលតាកតងនឹងបារមី
មែនខ្ញុំកាលណាអាត្មាភាពលើ2ចំណុចបារមីទី1គឺបារមីខាងក្រៅដែលយើងដែលខ្ញុំកាលណាអាត្មាភាពលើដល់ទៅពពួកសัตว์ប្រកែចង្គមជ្រូកចង្គមឆ្កែចង្គមឆ្មាណាណីចែជ្រូកចែឆ្មាភ្លុកដំរីអីណាគ្រាន់តែបញ្ជាក់ដល់ប្រិយមិត្តថាបើសិនអ្នកទាំងអស់គ្នាឆ្លាញ់សัตว์ប្រៃថាអញ្ចឹងទៅចោះឆ្លាញ់សัตว์ប្រៃសូមមេត្តាកំយោរបស់នឹងមកប្រើអីតើទៅចាប់សម្រាប់គ្នាពីអស់ហើយទី1ទី2សាច់បនគាត់នឹងកំទៅបរិភោគកំទៅអីហ្នឹងដល់ពេលយើងគិតតែរបស់នឹងប្រកែចង់តែបានប្រកែខ្លួនឯងទៅសម្រាប់គេសួរថាសំហេតុផលអត់បើពួកសัตว์វានេះហ្នឹងណាវាដឹងវាអាចនិយាយតវ៉ាបានវាដឹងរੂរឿងយើងសពគ្រប់បែបយ៉ាងណាហើយវាសម្រាប់ទៅពួកសัตว์អញ្ចឹងទៅពួកមនុស្សមានអាណាមួយថ្មិញប្រកែអត់ហ៎សត្វចង់ដកថ្មីមនុស្សយកទៅពាកកដែរតាកុំអោយមនុស្សសម្លាប់បានព្រោះរងងាយអត់មានថ្មីមនុស្សពាកកមើលទៅបានមនុស្សចេះសម្លាប់សត្វបានហ្នឹងថៃចឹងទៅដល់ពេលយើងឃើញតែពេលយើងចេះតែយកហេតុផលបានរមៃទៅដាក់ថាជង្គមជ្រូកជង្គមឆ្កែជង្គមអីជង្គមសត្វប្រៃនឹងប្រកែធ្វើឲ្យយើងចេះតែតាមសម្លាប់សត្វប្រៃរហូតដល់ពេលសត្វប្រៃអស់ទៅទី2នៅពេលយើងគិតថាពួកបារមីអ្នកតានេះអ្នកតានោះពួកកែហើយម៉េចក៏តបន់តែគាត់នៅប្រៃឈើប្រៃអីកតិកទីអស់នោះម៉េចគាត់មានប្រកាច់កកាច់ដៃកាច់ជើងអ្នកកាប់នោះទៅសរុបហេតុផលមួយចំណុចទី1ហ្នឹងគឺអត់មានអីធ្វើឲ្យដល់អ្នកទាំងអស់គ្នាគួរតែចាប់អារម្មណ៍រឿងហ្នឹងពេកទេចំណុចទី2គឺបារមីដោយពេតប្រកបគឺព្រះសម្មាសម្ពុទ្ធដែលបំពេញមាន10នោះមានទានបារមីសីលបារមីនេខមៈបារមីខន្តីវិរិយៈសច្ចៈអតិថានមេត្តានិងករុណាអញ្ចឹងទៅ10ហ្នឹងហើយបំពេញដោយដួងចិត្តល្អមែនទេបំពេញដោយគ្មានដោយយើងរងាយអញ្ចឹងអូធ្វើអីធ្វើអភ័យទានអភ័យទានអីគេទៅទិញសត្វឲ្យគេទៅចាប់សត្វឲ្យគេធ្វើភ័យសិនចាំដើម្បីខ្លួនឯងដោះលែងដូចតំណងណាហើយសត្វនៅសុខសោថាស្រួលអូយស្រួលស្រាប់តែគេមកតាមប្រមាញ់គេមកតាមចាប់ដាក់លោបដាក់ទ្រង់ដាក់អន្ទាក់ហើយចាប់ហើយធូរឲ្យគ្នាភ័យរហូតស្លន់ស្លោបែកបាក់គ្រួសាររួចហើយគេទិញយកទៅប្រឡេងវិញអភ័យទានអានឹងធ្វើឲ្យភ័យហ្មងហើយលេងទៅស្លន់ស្លោទៀតហោះហើមរួចបានឆ្មាបានឆ្កែស៊ីទៀតងាប់បាត់ទៅដល់ពេលយើងគិតថាអភ័យទានយើងមើលទៅឃើញតែភ័យទានមានអភ័យទៅគឺភ័យហ្មងធ្វើឲ្យគេភ័យឃើញនឹងខុសមួយបាត់ហ្នឹងគឺប៉ុណ្ណឹងបារមីនឹងខុសបាត់បារមីតែពេលប្រកាសអត់ទេបើថាសัตว์ជួបជុំជុំតាកមែននឹងយើងដោះលេងអូខេកន្លែងដូចខ្ញុំកណ្ណាអាត្មភាពតែលើកថានៅមុខវៀងបដមាញ់រងាយមិនដឹងគឺកន្លែងព្រះមហាក្សត្រប្រទានរាជទាននៅអភ័យទាននឹងឯងកុំអោយអ្នកនេសាទនៅប្រឡោះហ្នឹងអញ្ចឹងបើថាសัตว์នៅចន្លោះផ្សេងផ្សេងរត់ចូលមកដល់កន្លែងចាក់តមុខកន្លែងមុខវៀងហ្នឹងគឺរួចភ័យហ៎កន្លែងហ្នឹងរួចភ័យហ្នឹងហាអភ័យទាននឹងឯងហ្នឹងបានថាទានដោយពេតប្រកបអញ្ចឹងតទាំង9តទៀតបន្ទាប់ពីបាទានបារមីហ្នឹងថែម9ទៀត10ទៅគឺធ្វើដោយចិត្តស្អាតស្អំចឹងធ្វើដោយមិនបៀតបៀនថាធ្វើដោយចិត្តភូរផងវិសុទ្ធចិត្តវិសុទ្ធិហ្នឹងណាដោយចិត្តស្អាតមែនទែនស្អាតហ្នឹងណាវិជាក្មេងសលូតបាកានលោកបងតើយួនជាសัตว์ចង្រៃមែនអត់យើងថាម៉េចក៏ជាការយល់របស់យើងឯណាប៉ុនដោយលបងនិយាយចឹងហៅលបងបងថាលបងទៅចោះដោយលបងនិយាយចឹងអើយតែយើងខ្វះបញ្ញាអើយតែយើងទន់ខ្សោយយើងមើលខ្មែរយើងហៅខ្លួនឯងថាសវណ្ណភូមិមនុស្សនៅលើដៃមាសមនុស្សនៅលើមាសភូមិនឹងដៃសវណ្ណៈនឹងមាសមនុស្សនៅលើដៃមាសប៉ុន្តែយើងមើលអ្នកដែលនៅណាអ្នកដែលនៅលើវាសំអត់អ្នកដែលនៅលើនឹងសំណារងាយនោះ
លេងតែផឹកស៊ីតែលេងលបែងតែកបល់យោលបល់កាយសពគ្រប់បែបយ៉ាងសួរសមអញ្ចឹងបើមនុស្សនឹងតំណឹងនឹងវាសមលីឲ្យលួតខ្លួនឯងណាអញ្ចឹងបានខ្ញុំកាណាអាត្មាភាពថារាល់ដែលយើងទៅវាយចាញ់គេកុំចេះតែថាគេខ្លាំងមកយើងអន់ពេកយើងមិនដែរហាត់ដូចយើងមើលកីឡាករខ្ញុំកាណាអាត្មាភាពឧស្សាហ៍គាត់សម្គាល់អ្នកបដាល់អ្នកបដាល់ទៅចុះអ្នកបដាល់ក៏បានកីឡាផ្សេងផ្សេងក៏បានដែរដល់យើងនិយាយថាអ្នកបដាល់ហើយនឹងបាល់ទាត់ទៅចុះពេលដែលមុននឹងវាយឃើញព័ត៌មានកិសាសេខ្ញុំកាណាអាត្មាភាពសាអាននោះគាត់ថាគាត់បានប្រឹងវឹកហាត់ត្រៀមលក្ខណៈចាំជាស្រេចជាពិសេសដូចស៊ីមប៊ុនស្រុនទៅទៅបីឈ្នះថ្មីថ្មីនឹងយ៉ាងឈ្នះចិនហ្នឹងបីដាក់ត្រង់គាត់ថាគាត់បានត្រៀមវឹកហាត់យ៉ាងម៉ត់ចត់ហើយត្រៀមកិច្ចគេផងព្រមអ្នកនោះប្រកែកដាប់ដែរខ្ញុំកាលណាថាភាពអានចាំមកចូលទៅអានហើយមុនគាត់វាយអញ្ចឹងបាននៅថាយើងបានត្រៀមរួចបាត់ហើយដល់ពេលវាយឈ្នះមែនដល់ពេលទៅវាយឈ្នះមែនបាល់ទាត់អញ្ចឹងដែរឃើញគ្រូបង្ហាត់បាល់ទាត់ជំនឿជាតិខ្មែរយើងលីតាហ៊ុនណាគាត់និយាយពីពេលដែលមុននឹងទៅប្រកួតឲ្យតែឃើញគាត់មានចំនួនចិត្តថាយើងយកចិត្តទៅដាក់ឃើញភាកច្រើនឈ្នះប៉ុន្តែពេលគាត់ថាកីឡាករអត់សូវស្ដាប់មាននួតអីជំងឺតួអេចអីតែតែទៅអញ្ចឹងចាញ់ភាកច្រើនចាញ់នឹងហ្មងចាញ់នឹងហ្មងអានឹងវាអញ្ចឹងតលទៅយើងវាខ្លាំងផងហើយចុះបើយើងម្នាក់ម្នាក់វងលបែងទាំងប្រុសទាំងស្រីព្រឹកឡើងមិនទាន់ចិត្តគូតឃើញទៅវងលបែងវាយក៏អីតែទិញលេងទៅឆាច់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 អញ្ចឹងទៅហើយជួលកែវជ្រឹកជ្រឹកអញ្ចឹងទៅហើយអញ្ចឹងទៅបន្ទោសអ្នកណាម៉េចបើសំនឹងគេយកនឹងយើងនឹងធ្វើនឹងសំគេយកគេមើងងាយតែឯងក៏មើងងាយខ្ញុំណាមិនមែនខ្ញុំចង់មើងងាយទេតែឯងសិតតែកលែងតែគួរឲ្យមើលអាគេមើងងាយកលែងងាយគួរមើលកលែងវាងាយមើលជួបបើយើងអញ្ចឹងឲ្យគេមើងងាយដូចខ្ញុំកាណានថាភាពលើម្នាក់ទៅប៉ុនហ្នឹងអ្នកធ្វើប៉ុនទៅក្រៅថ្ងៃប្រហែលជើងនេះទៅឆ្លោះគ្នានៅទេគេហ្នឹងទៅយួនឆ្លោះនៅយួនទៅសៀមឆ្លោះនៅសៀមទៅអឺណាថៃទៅឡាឆ្លោះនៅឡាបំគេមើងងាយគេថាពួកខ្មែរដូចមិនទេមកឆ្លោះគ្នាលេលោកគេមានថាបនឹងថាក្រក់ជាងនឹងតែមកពីយើងនឹងទន់ខសោយពេកយើងអត់ពេកយើងអត់បង្វឹកទួបខ្លួនឯងខ្លាំងតែយើងខ្លាំងមានណាហ៊ានមើងងាយតែខ្លាំងមានណាហ៊ានមើងងាយដូចខ្ញុំកាលណាស្មារតីតែងលើករឿងទៅស្ដីតដឹងកូនគេអញ្ចឹងសុខភាពយើងទន់ខសោយគ្រួសារយើងក្រទៅស្ដីតដឹងកូនកំមគេគេមានអយណាគេមានអយណាប៉ុនឧទាហរណ៍ឧទាហរណ៍ថាយើងដើរមានកំភ្លើងអត់ហោណាមានកំភ្លើងបងប្អូនយើងសាច់ញាតិយើងមានកំភ្លើងលីបកៀកលីអីឆ្វែលទៀតហ្នឹងគេឃើញរៀងខ្លាចតិចអោយបានអានោះនៅមានកម្លាំងមួយទៀតអញ្ចឹងចង់និយាយថាយើងអត់មានសេដ្ឋកិច្ចផលិតផលរបស់យើងអត់បានប៉ុន្តែយើងមានទួបខ្លាំងអត់ហោប៉ុន្តែអ្វីដែលខ្លាំងត្រូវសេដ្ឋកិច្ចត្រូវសុខភាពនឹងខ្លាំងសុខភាពយើងខ្លាំងសេដ្ឋកិច្ចយើងល្អបើនៅយើងធ្វើការមួយខែមួយខែបានលុយច្រើនដែរជួសស្ដីតដឹងកូនគេគេថាអានទឹកហ្នឹងវាតំណងណាវាអត់ចេះផឹកស៊ីអត់ហោទេវាអត់ចេះផឹកស៊ីវាធ្វើការបានលុយខែសំរម្យវាអត់ដែរឈឺវាសុខភាពល្អតាឲ្យកូនបដ້ອຍតោះណែវាតោះអញ្ចឹងណាដល់យើងវាខ្លាំងដែរមានណាគេហ៊ានមើងងាយយើងមានណាគេមិនអោយកូនយើងថាអញ្ចឹងទៅចុះបើចរិតយើងល្អដែរនោះឥឡូវនេះថាកុំទន់អាលបន្ទោសកុំអោយទន់អាលជេរគេខ្លាំងពេកអាការដែលយើងជេរជាចំណុចខ្សោយរបស់យើងមើងងាយសត្រូវគឺជាចំណុចខ្សោយរបស់អ្នកអញ្ចឹងមើងងាយសត្រូវគឺជាចំណុចខ្សោយរបស់អ្នកអញ្ចឹងរាល់ថ្ងៃឃើញអ្នកខ្លះគឺតែជេរមានអីជេរបដ້ອຍនិយាយលេងទៅដូចជាកាលរឿងប្រកាយព្រឹកដូច2002 2003ដែរយើងញុះញង់ណាបងប្អូនឃើញណានាំគ្នាប្រអើលមកវាយស្ថានទូតគេគាត់ទៅវាយមកយើងខាតធ្ងន់ណាយើងខាតរដ្ឋាភិបាលយើងបងឲ្យគេធ្វើស្ថានទូតឲ្យគេវិញបងប៉ុណ្ណឹងអត់បញ្ហាទេណាតែបញ្ហាយើងបិទអីបិទទំនិញពីថៃអញ្ចឹងរាល់ថ្ងៃយើងសឹងថាជាតិគីមីច្រើនទូតអន្តរជាតិក៏ផ្សាយដែរថាបន្លែផ្លែឈើនៅក្នុងតំបន់អាស៊ីវៀតណាមគឺជាតិពូជាងគេក
្រាន់តែប៉ុណ្្នឹងយើងចាញ់តែការជេរចាញ់ការញុះញង់គេវាយផឹងបាត់សេដ្ឋកិច្ចខាងនោះបាត់ទំនិញខាងនោះយកទំនិញខាងនេះមកឃើញណាអញ្ចឹងបាននៅតែយើងវាអន់កន្លែងនេះយើងអន់យើងនឹងគ្នាខំប្រឹងទៀតខំប្រឹងនឹងមិនខំប្រឹងជេរខំប្រឹងសិក្សាខំទន់ខំប្រឹងបណ្ដោះខំប្រឹងកសាងខ្លួនឯងកូនខ្លួនឯងទៀតកូនកុំអោយផឹកស៊ីកុំខ្លួនឯងដល់ផឹកស៊ីយកគំរូអាក្រក់ដល់កូនអភ័យទោសនិយាយចូលរឿងជ្រៅបន្តិចហើយអានបញ្ចប់អានបញ្ចប់រហូតហ្នឹងហើយវាជាអីវាជាក្មេងសលូតបាកាហ្នឹងសួរអញ្ចឹងហើយក៏មិនជាបានឆ្លើយអីណាជ្រៅឬថាមែនចង្រៃមិនចង្រៃទេប៉ុនមើលខ្លួនឯងផងបើខ្ញុំកណាថាភាពយោងទៅតាមស្ថានភាពរបស់ថ្ងៃខ្ញុំណាថាភាពថានេះតើថាក្មេងយើងហ្នឹងចង្រៃចង្រៃហេតុអីបានថាក្មេងយើងចង្រៃយកបើអង្គុយទៅផឹកស៊ីលេងទៅល្បែងរាល់ថ្ងៃមកអោយថាចង្រៃថាអញ្ចឹងមនុស្សចង្រៃមនុស្សអញ្ចឹងតើនោះអត់ធ្វើអីនោះនោះអង្គុយទៅផឹកស៊ីលេងទៅល្បែងដើរទៅលេងកោះទៅបើហើទៅលួយទៅឆក់ទៅប្លន់អត់ធ្វើការងារអីសពគ្រប់បែបយ៉ាងនោះខ្ញុំកណ្ដាលសមត្ថភាពវាយតម្លៃថានឹងហើយជាមនុស្សចង្រៃអញ្ចឹងគេមានចង្រៃទេគេសឹងតែគ្រប់គ្រងលើយើងបានទាំងអស់សពគ្រប់បែបយ៉ាងហើយតែបែរជាយើងនឹងអត់មើលឃើញចំណុចខ្វះខាតខ្លួនយើងណាហើយឡុងវេស្នាថ្វាយបង្គំគុណចាស់ចម្រើនពរគុណចាស់បញ្យលបានកបោះកបាយល្អណាស់នឹងហើយនឹងប្អូនប្រុសមកទៀតហើយវាជាក្មេងសលូតបាកានលោកបងតើស្រុកខ្មែររីកចម្រើនមែនឬអត់លោកបងគិតថាសំណួរប្អូនណាសំណួរប្អូនគឺជាសំណួរមួយដែលអ្នកទាំងអស់គ្នាមើលឃើញអ្នកទាំងអស់គ្នាដឹងឮអត់មែនសំណួរជាលក្ខណៈអកំបាំងទេអត់មែនសំណួរជាលក្ខណៈប្រទស្សនវិស័យក្នុងការបយលទេបងអូនឃើញយ៉ាងម៉េចបើសិនណាបើដល់រាបណាដែលបងអូនមិនដែលចាញ់ពីស្រុកបងអូនមិនដែលចាញ់ពីស្រុកណាតែបើបងអូនចាញ់ហើយបងអូនឃើញយ៉ាងម៉េចគឺវាអញ្ចឹងហើយពេលណាក៏គឺឃើញដូចគ្នាអញ្ចឹងហ៎ឧទាហរណ៍ថាបើឃើញអ្នកផឹកច្រើនយើងថារីកចំណឺខាងផឹកឧទាហរណ៍អញ្ចឹងទៅណាប៉ាណូស្រាបៀរច្រើនយើងថារីកចំណឺខាងប៉ាណូទៅតែយើងចាំបាច់និយាយអីរឿងដែលមើលឃើញទាំងអស់គ្នាហ្នឹងយើងចាំបាច់និយាយយើងមើលឃើញរីកចម្រើនគឺរីកចម្រើនយើងមើលមិនឃើញរីកចម្រើនព្រោះនេះជារឿងដែលមើលឃើញអ្នកគ្នាមិនមែនដូចចំនួនមុនទេចំនួនមុនអត់មានបណ្ដាញសង្គម Facebook អត់មានទូរទស្សន៍អត់មានវិទ្យុស្ដាប់អត់មានទូរទស្សន៍មើលតែឥឡូវអត់ទេយើងថាប្រៃរីកចម្រើនឬប្រៃបាត់ក៏យើងមើលឃើញអ្នកនៅប្រៃថតបង្ហោះមកទៅអ្នកណាកាប់អ្នកណាមិនកាប់ក៏យើងមើលឃើញតំបន់ណាមានទឹកជ្រោះតំបន់ណារមណីយដ្ឋានក៏យើងមើលឃើញស្ឹងថាមិនបាច់និយាយយើងដឹងកន្លែងនឹងយើងដឹងអូខេនឹងឯងហើយមេអ៊ីងអ៊ីងលោកម្ចាស់និយាយត្រូវហើយមិនខុសទេប្រាក់សុវណ្ណប្រាក់ស៊ីវណ្ណមានសុវណ្ណទេប្រាក់ស៊ីអូប្រាក់ស៊ីវុនណាលោកមានពុទ្ធដេកាត្រូវមនុស្សខ្លះទទួលស្ដាប់ចំណុចកសោយរបស់ខ្លួនមនុស្សខ្លះទទួលស្គាល់ចំណុចកសោយរបស់ខ្លួននឹងឲ្យយើងបើខ្ញុំកាត់ណាមថាភាពឆ្លើយកន្លែងនិយាយកន្លែងហ្នឹងគឺថាខ្មែរយើងនៅខ្សោយខាងបញ្ញាខ្សោយយើងមើលតើការអានសភៅដល់សួរទៅភូមិខ្ញុំណាសឹងថាមកភូមិទៅសួរសឹងថារោអ្នកអានសភៅទៅមកក្បាល2ម្បាក់ហ្នឹងលើកលែងខ្មែរចំនួនក្រោយប្រហែលអ្នកហ្នឹងណាទៅសួរមែនទៅសួរមែនលើកលែងខ្មែរចំនួនក្រោយប្រហែលអ្នកពីមុនដូចញោមខ្ញុំណាបងបងអីអត់ចេះអសផងថាអានណាដល់ពេលអញ្ចឹងយើងមើលជាក់ស្ដែងអញ្ចឹងយើងមិនអន់មែនថាមើលងាយក៏អន់តែយើងនិយាយថាវាអញ្ចឹងមែនអញ្ចឹងប៉ណ្ណឹងទៅកន្លះម៉ោងមួយកាលនេះឡាយបានយូរម៉ោងកន្លះប្រិមិតចេះថាស្នើសុំ2ម៉ោងហ៎តែឡើយម៉ោងកន្លះនេះចិត្តទូថាបានកាហ្វេមកពីខាងបងសុវណ្ណទូមាន power ជាចុងក្រោយ